ហោរាសាសម្រាប់ឆ្នាំទៀងដល់ពីរប្រចាំថ្ងៃពុធទី14ខែកុម្ភៈដែលត្រូវជាទិវាបុណ្យនៃក្តីស្រឡាញ់នៅក្នុងឆ្នាំ2021ឆ្នាំជូតសម្រាប់លោកអ្នកដែលកើតឆ្នាំជូតនាមសត្វកណ្ដុលធាតុទឹកពងទេវតាប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតកិច្ចការងាររបស់លោកអ្នកនឹងទទួលបានជោគជ័យ លោកអ្នកនឹងទទួលបានការគ្រប់គ្រងពីមនុស្សនៅជុំវិញខ្លួនយ៉ាងច្រើនណាស់ប្រសិនបើលោកអ្នកសម្រេចចិត្តទិញចលនាទ្រព្យនិងអចលនាទ្រព្យក្តីនឹងទទួលបានផលចំណេញព្រមទាំងមង្គលជាទីពេញចិត្តដោយឡែកចំពោះសុខភាពចូលសម្រាកឲ្យបានច្រើនព្រោះអារម្មណ៍តានតឹងកំពុងរំខានដល់ដំណេករបស់លោកអ្នកសម្រាប់គូស្នេហ៍ចូលសម្រុងគ្នាល្អណាស់ឆ្នាំឆ្លូវ សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំឆ្លូវនាមសត្វគោធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមលោកអ្នកនឹងទទួលបានការគាំទ្ររកកិច្ចការងារទាំងឡាយដូច្នេះចូលប្រើប្រាស់ពេលវេលានៅក្នុងថ្ងៃនេះទាញយកឱកាសរីកចម្រើនធំថ្ងៃនេះលោកអ្នកអាចសុំការពិភាក្សា ពីមនុស្សនៅជុំវិញខ្លួនបានប៉ុន្តែការជឿទុកចិត្តមានកម្រិត ចំពោះការធ្វើដំណើរផ្លូវឆ្ងាយមិនមានផលរំខានធំដុំនោះទេប៉ុន្តែក៏ទាមទារការប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរសម្រាប់គូស្នេហ៍ទំនាក់ទំនងត្រូវការភាពយោគយល់ពីគ្នាទៅវិញទៅមកឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំខាលនាមសត្វខាលាធាតុជើពងយក្សរីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែត មុខរបរការងារនិងអាជីវកម្មផ្សេងៗនិងសម្រេចទិន្នផលខ្ពស់ណាស់លោកអ្នកអាចនឹងបានដំណឹងល្អពីអ្វីដែលលោកអ្នកបានរងចាំពេលជាយូរមកហើយប៉ុន្តែសូមរក្សាទឹកចិត្តសន្តោសនិងរស់នៅដោយកុំប្រមាថចំពោះរាល់ស្ថានភាពនានាចំពោះការបណ្ដាក់ទុនរកស៊ីគឺអាចចាប់ផ្ដើមដំណើរការបាននៅក្នុងថ្ងៃនេះហើយផលចំណេញមានកម្រិតខ្ពស់ មនុស្សដែលអាចជួយជ្រោមជ្រែងលោកអ្នកមានកំណើតថ្ងៃសុខប៉ុន្តែសូមជៀសវាងមនុស្សឆ្នាំវកចំពោះទំនាក់ទំនងប្រុសស្រីមានភាពល្អអូកល្អឿននឹងគ្នាណាស់ឆ្នាំថោះសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំថោះនាមសត្វទន្សាយធាតុជើពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រចោះការងាររបស់លោកអ្នកហាក់ទទួលបានផលតិចមិនស្មើនឹងកម្លាំងទុនដែលបានដាក់ចេញនោះទេ សូមកែប្រែសានការនេះតាមរយៈការពិនិត្យសង្កេតនិងរៀបចំគម្រោងការងារឲ្យបានលម្អិតលោកអ្នកមានមនុស្សនិន្ទាឈ្នានីសហើយអ្នកនោះក៏ជាមនុស្សដែលអ្នកធ្លាប់ជួយទំនុកបម្រុងផងដែរសម្រាប់សុខភាពចូលប្រុងប្រយ័ត្នកុំធ្វើការលើកដាក់ធ្ងន់ព្រោះអាចប៉ះពាល់ដល់ការក្រេកថ្លោះចំពោះគូស្នេហ៍ទាមទារការអនុគ្រោះខ្ពស់ឆ្នាំរោង សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរោងនាមសត្វនាគធាតុមាសពងទេវតាប្រុសរាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមសូមកុំមានការព្រួយភ័យបារម្ភឡើយព្រោះកិច្ចការងារលោកអ្នកនឹងអាចសម្រេចទៅបានដោយមានការជ្រោមជ្រែងខ្ពស់ពីមនុស្សនៅក្នុងគ្រួសារលោកអ្នកអាចមានមនុស្សនៅក្នុងក្រុមការងារកំពុងមើលបំណាំប៉ុន្តែសូមកុំមានការអាក់អន់ចិត្តឬខឹងសម្បារឡើយ គួរអត់ធ្មត់និងរក្សាភាពស្ងប់ស្ងៀមទើបជាការល្អប្រសើររាសីថ្ងៃនេះតកតងទៅនឹងគំនិតស្មារតីដូច្នេះការគិតគូរពីការរៀនសូត្របទពិសោធន៍ថ្មីគឺជាការប្រសើរសម្រាប់គូស្នេហ៍លោកអ្នកទទួលបានសុភមង្គលណាស់ឆ្នាំអសញ្ញសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំអសញ្ញនាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីលោកអ្នកនៅក្នុងថ្ងៃនេះសុចោ ថ្ងៃនេះលោកអ្នកអាចជួបប្រទះនឹងភាពស្មុគស្មាញប្រតិក្រឡាច្រើននៅក្នុងកិច្ចការងារនិងមុខរបរផ្សេងៗដូច្នេះសូមរក្សាកិច្ចការងារជាធម្មតាកុំទាន់ធ្វើការបោះទុនតូចធំឡើយចំពោះការផ្លាស់ប្តូរការងារក៏មិនគួរសម្រេចចិត្តពេលនេះដែរសូមប្រយ័ត្នចាញ់បោកពាក្យសម្ដីផ្អែមល្ហែមបង្កប់ដោយភាពមិនស្មោះត្រង់របស់មនុស្សដែលមកពីឆ្ងាយ ចំពោះសុខភាពសូមប្រយ័ត្នជំងឺតាក់ទងទៅនឹងប្រព័ន្ធរំលាយអាហារដោយឡែកសម្រាប់កំឡោះក្រមុំមិនទាន់ទទួលបានដំណឹងល្អនៅក្នុងសុបិននោះទេ
ឆ្នាំមកមីសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមកមីនាមសត្វសេះធាតុភ្លើងពងទេវតាស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រុតចុះបញ្ហាតូចតាចថ្ងៃនេះហាក់រំខានដល់កិច្ចការនិងការសម្រេចចិត្តរបស់អ្នកយ៉ាងខ្លាំងសូមព្យាយាមរកមធ្យោបាយដោះស្រាយឲ្យបានឆាប់លោកអ្នកមិនអាចបណ្ដេតបណ្ដោយឲ្យបញ្ហានេះបន្តទៅមុខបានទេសូមយកចិត្តទុកដាក់ចំពោះទំនាក់ទំនងជាមួយកុមារ ព្រោះភាពសោះអង្គើយនិងបណ្ដាលឲ្យលំបាកនៅក្នុងការជួសជុលចំណងនេះណារិស័យថ្ងៃនេះគឺមិនត្រូវគ្នានិងមនុស្សឆ្នាំឆ្លូវទេដូច្នេះមិនគួរពាក់ព័ន្ធពាក្យសម្ដីនឹងគ្នាទេសម្រាប់ទំនាក់ទំនងប្តីប្រពន្ធហាក់មានភាពរកាំរកូសនឹងគ្នាឆ្នាំមកម៉ែសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមកម៉ែនាមសត្វពពែធាតុមាស ពងទេវតាស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតរកកិច្ចការងារនិងអាជីវកម្មមានសន្ទុះទៅមុខគួរឲ្យកត់សម្គាល់រូបរាងនិងពាក្យសម្ដីរបស់អ្នកនៅក្នុងថ្ងៃនេះមានឥទ្ធិពលទាក់ទាញមនុស្សនៅជុំវិញខ្លួនបានល្អដូច្នេះសូមប្រើប្រាស់ឱកាសនេះអភិវឌ្ឍកិច្ចការងារដែលអ្នកកំពុងមាននៅក្នុងដៃ ប្រសិនបើអ្នកមិនសប្បាយចិត្តចំពោះអ្វីដែលអ្នកកំពុងមានសូមផ្លាស់ប្តូរអាចធ្វើទៅបានក៏ធ្វើទៅដើម្បីជោគជ័យសូមថែរក្សាសុខភាពរបស់អ្នកដោយពិសារអាហារស្អាតប្រយ័ត្នមានពលអាហារចំពោះគូស្នេហ៍មានភាពសេចក្តីសុខសម្រាប់នឹងគ្នាណាឆ្នាំបកសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំបកនាមសត្វស្វាធាតុដែកពងយក្សប្រុសរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យម សម្រាប់មុខរបររកស៊ីរបស់លោកអ្នកគឺចម្រើនលូតលាស់ជាប្រក្រតីហើយការបណ្ដាក់ទុនគឺលើមុខរបរឬការងារថ្មីគឺអាចធ្វើទៅបានដោយគ្មានផលរំខានឡើយសូមរក្សាអាកប្បកិរិយារបស់អ្នកជានិច្ចហើយភាពស្មោះត្រង់គឺជាគន្លឹះនៃភាពជោគជ័យនៅក្នុងថ្ងៃនេះសូមកុំជឿទុកចិត្តមនុស្សដោយងាយបើទោះបីជាគេជាមនុស្សដែលអ្នកធ្លាប់ប្រស្រ័យទាក់ទងក្តី សូមចេះវិនិច្ឆ័យដោយសតិធិនិយមចំពោះការធ្វើដំណើរសូមរក្សាពាក្យសម្ដីឲ្យបានល្អសម្រាប់គូស្នេហ៍មានភាពសុខសាន្តនឹងគ្នាណាស់ឆ្នាំរកាសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរកានាមសត្វមនចែធាតុដែកពងយក្សប្រុសរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែត លេខសំណាងរបស់អ្នកគឺឡើងខ្ពស់ណាស់ដូច្នេះបើអ្នកចង់ធ្វើអ្វីគង់នឹងបានផលសម្រេចទាំងអស់លាភសំណាងនឹងចូលមកក្នុងផ្ទះដោយមនុស្សស្រីនៅក្នុងគ្រួសារប៉ុន្តែសូមរក្សាលាភនេះដោយសេចក្តីស្មោះត្រង់និងអធ្យាស្រ័យនៅក្នុងការរស់នៅការលក់ចេញទិញចូលអាចិលនៈទ្រព្យនានាអាចធ្វើទៅបានដោយទទួលផលយ៉ាងប្រសើរណាស់ ប៉ុន្តែត្រូវត្រៀមគម្រោងទប់ស្កាត់បញ្ហាជាយថាហេតុមនុស្សដែលអាចជួយលោកអ្នកបានមានកំណើតឆ្នាំម្សាញ់សម្រាប់គូស្នេហ៍ស្រឡាញ់រស់រាយនឹងគ្នាណាស់ឆ្នាំចសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំចនាមសត្វឆ្កែធាតុដីពងយក្សស្រីរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺស្រុតចុះលុយកាក់ឱកាសការងារព្រមទាំងលាភសក្ការៈ មិនទាន់អាចមកដល់នៅពេលនេះទេសូមព្យាយាមបន្ថែមហើយជៀសវាងការបាក់ទឹកចិត្តព្រោះរឿងនេះគឺជាហេតុការណ៍បណ្ដោះអាសន្នប៉ុណ្ណោះសូមប្រុងប្រយ័ត្នលុយកាក់មិនគួរពាក់ព័ន្ធនឹងបញ្ហាបំណុលទេព្រោះនឹងអាចចាញ់បោកគេសូមធ្វើការពិភាក្សានឹងមនុស្សឆ្នាំជូតព្រោះ គេអាចជួយជ្រោមជ្រែងអ្នកបានសម្រាប់ទំនាក់ទំនងផ្ទាល់ខ្លួនភាពរកាមរកូសអាចនឹងកើតមានឡើងឆ្នាំកុលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំកុលនាមសត្វជ្រូកធាតុទឹកពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមសន្តិភាពការងារនិងអាជីវកម្មរបស់អ្នកមានភាពរីកចម្រើនណាស់ សូមកុំមានចិត្តស្ទាក់ស្ទើរអ្នកអាចសាកល្បងចាប់យកការងារថ្មីបានសូមបើកការពិភាក្សាជាមួយមនុស្សដែលអ្នកជឿទុកចិត្តពិសេសមនុស្សនៅក្នុងគ្រួសារប្រសិនបើអ្នកមិនច្បាស់លើជំហានដែលអ្នកត្រូវដើរសូមកុំពាក់ព័ន្ធនឹងបញ្ហារបស់អ្នកដទៃពិសេសក្នុងក្រុមការងារពីព្រោះលោកអ្នកអាចនឹងត្រូវទទួលថ្មបាក់ដោយមិនដឹងខ្លួនសម្រាប់គូស្នេហ៍យល់អធ្យាស្រ័យគ្នាណាស់